ួស្តីអ្នកទាំងអស់គ្នាចា៎ហើយនៅក្នុងថ្ងៃនេះនឹងយករឿងរ៉ាវមួយទៀតហើយសម្រាប់អ្នកដែលគាត់អត់មានទឹកចិត្តនៅក្នុងចា៎ជីវិតប្រចាំថ្ងៃរបស់គាត់តែគាត់ថាខ្លួនឯងខំប្រឹងហើយមិនដែលមានលទ្ធផលសោះនៅក្នុងថ្ងៃនេះនឹងខ្ញុំយករឿងរ៉ាវដើមឫស្សីចិនយកមកជម្រាបជូនអ្នកទាំងអស់គ្នាចា៎ដើមឫស្សីចិនគឺជាដើមឈើដែលដុះមិនដូចដើមឈើដទៃទៀតទេដើមឫស្សីចិនគឺលោកអ្នកត្រូវដាក់គ្រាប់ពូជដាក់ជីចាក់ទឹកថែទាំជារៀងរាល់ថ្ងៃត្រូវធ្វើវាជារៀងរាល់ថ្ងៃរហូតដល់តែ5ឆ្នាំនៅក្នុងរយៈពេល5ឆ្នាំគឺគ្មានអ្វីដោះចេញពីដីសោះឡើយលោកអ្នកត្រូវតែព្យាយាមថែទាំជារៀងរាល់ថ្ងៃចាក់ទឹកថែរក្សាមើលដីរហូតដល់តែ5ឆ្នាំដូចលោកអ្នកកំពុងតែមើលថែធូលីនឹងដីអញ្ចឹងនៅក្នុងឆ្នាំទី5ដើមឫស្សីចិនចាប់ដើមបំបែកដីហើយដោះចេញជាដើមឫស្សី60ហ្វូតនៅក្នុងរយៈពេល6សប្តាហ៍គឺ60ហ្វូតមានន័យ18ម៉ែត្រនៅក្នុងរយៈពេល6សប្តាហ៍ការដោះឡើងលឿនមែនតើធ្វើឲ្យដើមឫស្សីចិនរឹងមាំហើយខ្ពស់លោកអ្នកដឹងទេថាដើមឫស្សីចិនគឺដោះមិនដូចដើមឈើដទៃប្រៀបដូចជាលោកអ្នកអញ្ចឹងនៅពេលដែលលោកអ្នកព្យាយាមធ្វើអ្វីមួយខិតខំហើយតែមិនទាន់បានឃើញលទ្ធផលសោះលោកអ្នកជឿនឹងខ្ញុំទៅថាពេលខ្លះនៅជ្រៅជ្រៅនៅក្នុងខ្លួនរបស់លោកអ្នកមានអ្វីកំពុងតែកើតឡើងហើយក៏មានអ្វីកំពុងតែផ្លាស់ប្ដូរលោកអ្នកដូចជាដើមឫស្សីអញ្ចឹងដែលព្យាយាមដោតឫសរបស់ខ្លួនឯងយ៉ាងជ្រៅរយៈពេលយ៉ាងយូរមែនតើពីព្រោះថានៅពេលដែលឫសកាន់តែជ្រៅពេលដែលយើងដោះពុះឡើងទូខ្ពស់ប៉ុណ្ណាក៏គ្មានថ្ងៃរលំដែរអញ្ចឹងនៅពេលដែលលោកអ្នកកំពុងតែព្យាយាមហើយគ្មានលទ្ធផលចូលកាត់ដល់រឿងដើមឫស្សីចិនពីព្រោះថានៅពេលថ្ងៃមួយដែលលោកអ្នកបាក់ទឹកចិត្តលោកអ្នកគិតថាការខិតខំរបស់លោកអ្នកមានលទ្ធផលលោកអ្នកត្រូវចាំថាពេលខ្លះពេលវេលាមិនទាន់មកដល់នៅពេលណាដែលពេលវេលាមកដល់គ្រប់យ៉ាងនឹងចូលតាមកន្លែងរបស់វារឿងល្អល្អនឹងកើតឡើងនៅក្នុងជីវិតរបស់លោកអ្នកប្រៀបដូចជាអច្ឆរិយៈដូច្នេះត្រូវចងចាំថាជីវិតខ្លួនឯងដូចជាដើមឫស្សីត្រូវរងមាំហើយនឹងតស៊ូឡើងពីព្រោះថាអ្នកទាំងអស់គ្នាគឺជាដើមឫស្សីចិន